ប៉ុន្តែដោយឡែកបើសិនជាបងប្អូនពិនិត្យមើលឃើញថាវាជារោគសញ្ញាដែលកើតចេញមកពីជំងឺមិនឆ្លងតែវាដូចចំហវាក្រិនលូតលាស់អត់លឿនអញ្ចឹងបងប្អូនត្រូវធ្វើការផ្លាស់ប្ដូរចំណីបងប្អូនមួយចំនួនថាលោកគ្រូខ្ញុំជ្រូកខ្ញុំក្រិនតែខ្ញុំគួរចាក់ថ្នាំអីដើម្បីឲ្យវាលូតលាស់ល្អបងប្អូនច្រើនណាស់តែងតែសួរនៅសំណួរហ្នឹងប៉ុន្តែអ្វីក្នុងកម្មវិធីខ្ញុំសូមផ្ដាំទៅវិញថានៅពេលដែលមានបញ្ហាក្រិនគ្មានថ្នាំណាដែលអាចទៅចាក់ដើម្បីឲ្យជ្រូកឡើងបានទេបើចាក់ឲ្យស៊ីចំណីវាស៊ីប៉ុន្តែស៊ីឲ្យវាការរំលាយអាហាររបស់វាមិនល្អអានឹងជារឿងរបស់ចំណីទេអញ្ចឹងអ្វីដែលជាដំណោះស្រាយពិតប្រាកដជាក់លាក់មិនមែនឈឺជើងទៅព្យាបាលដៃឬក៏ព្យាបាលក្បាលទេបើឈឺជើងត្រូវតែព្យាបាលជើងអញ្ចឹងបើសិនវាក្រិនដោយសារចំណីបងប្អូនត្រូវតែធ្វើការផ្លាស់ប្ដូរចំណីរកចំណីដែលមានសារធាតុចិញ្ចឹមល្អរកចំណីដែលមានប្រូតេអ៊ីនល្អជាពិសេសរកចំណីណាដែលមានការរំលាយល្អហេតុអីបានយើងរកចំណីដែលការរំលាយល្អពេលខ្លះប្រូតេអ៊ីនដូចគ្នាប៉ុន្តែវត្ថុធាតុដើមដែលយកមកផលិតចំណីជាវត្ថុធាតុដើមដែលពិបាកក្នុងការរំលាយក៏ធ្វើឲ្យប្រូតេអ៊ីននៅក្នុងចំណីហ្នឹងក៏រំលាយអត់អស់ដែរអញ្ចឹងនៅពេលវារំលាយអត់អស់ស្មើនឹងជ្រូកទទួលបានអត់បានគ្រប់គ្រាន់ដូចគ្នាអញ្ចឹងការជ្រើសរើសចំណីក៏ចាំបាច់សម្រាប់ទៅលើការឲ្យជ្រូកធំលូតលាស់វាចូលទៅក្នុងស្ថានភាពនៃជំងឺដែរគេហៅថាជំងឺក្រិនឬក៏ជំងឺដែលលូតលាស់យឺតអញ្ចឹងវាជារឿងដែលចាំបាច់ដែលបងប្អូនត្រូវតែពិចារណាឲ្យធ្វើការរើសនៅវិធីសាស្ត្រណាដែលបងប្អូនគួរគិតថាវាត្រឹមត្រូវដោយឡែកសម្រាប់កូនជ្រូកដែលកើតមានបញ្ហារាកច្រើនគឺមួយចំនួនធំគឺដោយសារចំណីហើយបងប្អូនមួយចំនួនគឺគាត់អត់ហ៊ានដូរចំណីទេអញ្ចឹងគាត់តែតែគិតថាគាត់ធ្លាប់ប្រើចំណីហ្នឹងអញ្ចឹងនៅពេលដែលគាត់ប្រើចំណីផ្សេងនឹងកើតបញ្ហារាកទាំងចំណីដែលគាត់កំពុងប្រើនឹងស៊ីឲ្យអត់ស្ទុះទាំងចំណីដែលគាត់ប្រើទៅអាចម្ដងជួនកាលស៊ីទៅវារាកអញ្ចឹងគាត់នៅតែបន្តក្នុងការប្រើដោយសារតែគាត់អត់ជំរើសទី1ទី2គាត់មានការខ្លាចបារម្ភច្រើនខ្លាចជ្រូកនឹងវាអន់ជាពិសេសជ្រូកនឹងវាងាប់ដោយសារការដូរចំណីតែបើសិនជាបងប្អូនមានទំនុកចិត្តហើយបងប្អូនចង់សាកល្បងបងប្អូនអាចសាកជាមួយនឹងចំណីជីវភាពបានសម្រាប់ដោះស្រាយបញ្ហារាកហើយនិងបញ្ហាជ្រូកក្រិនខ្ញុំចង់សំដៅទៅលើកូនជ្រូកណាមិនសំដៅទៅលើជ្រូកដែលក្រិនរាកយ៉ាប់តាំងពីតូចហើយចង់ឲ្យដាក់ឲ្យស្ទុះដូចជ្រូកគេធម្មតាគឺអត់ទេប៉ុន្តែបើចង់ឲ្យវាសុខភាពល្អហើយលូតលាស់ល្អមែនតើគឺបងប្អូនអាចតាក់ទងឬក៏អាចប្រើសាកចំណី AGFit 861បានវានឹងអាចដោះស្រាយបញ្ហាហ្នឹងអញ្ចឹងដំណោះស្រាយខ្លះមិនប្រកាសថាត្រូវចាក់ថ្នាំទេតែវាអាចពាក់ព័ន្ធនឹងចំណីដំណោះស្រាយខ្លះមិនប្រកាសថាត្រូវពឹងលើថ្នាំទាំងស្រុងទេដូចជារាកដោយសារអាកាសធាតុអញ្ចឹងបងប្អូនគ្រប់គ្រងទៅលើអាកាសធាតុគ្រប់គ្រងទៅលើសំណើមក្នុងទ្រុងចាក់ថ្នាំតិចតួចក៏ជាដែរ